្វាយរៀងជាមួយសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទបាទយើងទៅមើលការបង្ហាញជួបភាព highlight ទាំងអស់គ្នាតែម្ដងពីការប្រកួតនៅឯទឹកដីកីឡាឋានបាខេតស្វាយរៀងដែលចាប់ផ្ដើមការប្រកួតនៅវេលាម៉ោង6ល្ងាចបាទកាយបាល់ចេញពីកីឡាករមូកាហ្វេបាទរបស់ក្រុមបាល់ទាត់បាទក្រសួងកាវិជាតិបាទនេះរូបភាពបាទដែលជាការបង្កកំហុសរបស់សឺវិសាលនាំឲ្យមានបាទការពិន័យបាទនាំឲ្យមានការពិន័យបាទឥឡូវទស្សនាការប្រកួតបន្តទៀតបាទនេះរូបភាព highlight ដែលជាចំណុចល្អល្អមែនតើជាពិសេសកន្លែងនេះបាទជាពិសេសកន្លែងនេះគឺការសុតមួយជើងមកបាល់ចេញទៅខាងក្រៅរូបភាពជាបន្តទៀតបាទកន្លែងដែលបាទក្រុមបាល់ទាត់បាទក្រសួងការបរទេសបិសនៅមានក្របបាល់ទៅហើយបាទកន្លែងនេះគឺ Yannick François បាទសុតមួយជើងមកតែមិនចំគោលដៅបាទបាល់នេះទាត់ចេញពីអ្នកចាំទីភាសាជាថ្មីម្ដងទៀតបាទបាល់ជ្រុងរបស់ហ៊ុយផលីននៅក្នុងការប្រកួតវគ្គទី1ក៏មានដែរបាទប៉ុន្តែតែតមកបាទមិនចំគោលដៅហើយក៏មិនយល់ចិត្តគ្នាបន្ថែមជាមួយនឹង private តតបាល់កន្លែងនេះក៏ជាឱកាសភាសាជាថ្មីម្ដងទៀតបាទចប់ការប្រកួតវគ្គទី1ចូលមកដល់វគ្គទី2បាទចាប់ដើមកែបាល់ពីក្រុមបាល់តបព្រះការីស្វារៀងហ៊ុយផលីនបាទបន្តនឹងការគ្រប់គ្រងបាល់ហើយក៏បញ្ជូនមកត្រង់នេះមិនល្អរូបភាពភាសាជាថ្មីឱកាសរបស់ក្រុមបាល់តបាទព្រះការីស្វារៀងភេត្រូអាគូស្តូប៊ីសបានសម្រេចបាទប៊ីសបានសម្រេចឥឡូវយើងបន្តបាទនេះរូបភាពបាទដែលជាឱកាសរបស់កីឡាករប្រេស៊ីលបាទភេត្រូអាគូស្តូបាទជួយបានពីអ្នកចាំទីអ៊ំស្រីរតន៍ត្រង់នេះជាគ្រាប់បាល់ដែលកើតឡើងបាទដោយកីឡាករទីអ្គោដូសាន់តូសបញ្ជូនយ៉ាងល្អពីបាល់ហ្វ្រីឃីករបស់កីឡាករបាទលេខ23នេនសុធារតន៍បើកការនៅមុខ1ទល់នឹង0នៅទីទី53ឲ្យក្រុមបាល់តព្រះខាន់រេកស្វារៀងបាទយ៉ាងណាក៏ដោយការប្រកួតក្រោយមកទៀតមានបាននៅការដាក់សម្ពាធទៅវិញទៅមកជាច្រើនសារកាលនេះក្រុមបាល់ទាត់ក៏យុទ្ធពលខេមរៈភូមិន្ទបាទប៊ីសនឹងមានគ្រាប់បាល់ទៅហើយតែការសុតមួយជើងមកបាទស្រាលស្រាលហើយក៏មានការរារាំងជាច្រើនលើកច្រើនសារពីខ្សែការពារក៏ដូចជាអ្នកចាំទីអោម្ដំបាទរបស់ក្រុមបាល់ទាត់បាទក្រសួងការបរទេសបាទហើយនឹងអ្នកចាំទីរបស់ក្រុមបាល់ទាត់បាទប្រកាន់រីកស្វារៀងបាទហើយមាននៅឱកាសភាសាជាថ្មីបាទច្រើនលើកច្រើនសារមែនទែនបាទជាក់ស្ដែងកន្លែងនេះបាទបាល់បាទ corner kick បាទសុតមួយជើងមកតែបាទសុកសំណាងបាទបកមកមិនបានល្អត្រង់នេះគឺជាចំណុចបាននាទីទី89គ្រាប់បាល់របស់ក្រុមព្រះខានរីកស្វារៀងដែលធ្វើបានសម្រេចដោយកីឡាករភេត្រូអាគូស្តូបាទពីការបញ្ជូនរបស់កីឡាករបាទ private បាននៅនាទីទី89ពោលគឺក្រោយចប់ការមុនចប់ការប្រកួតតែ1នាទីតែប៉ុណ្ណោះនេះគឺជាគ្រាប់បាល់តែមួយគត់ដែលកាត់ឡើងដោយបាទកីឡាករបាទភេត្រូអាគូស្តូក្នុងការប្រកួតនេះអញ្ចឹងបាទក្នុងការប្រកួតនេះទីអ្គោដូសាន់តូសមកគ្រាប់និងភេត្រូអាគូស្តូមកគ្រាប់នាំឲ្យចប់ការប្រកួតបាទក្រុមបាទព្រះខានរីកស្វារៀងគឺទទួលបានបាទ3ពិន្ទុបាទនៅក្នុងការប្រកួតនេះដោយបាទគ្រាប់បាល់បាទរបស់បាទកីឡាករទាំងពីររូបនេះនេះរូបភាពយឺតៗដែលជាចំណុចយ៉ាងល្អបាទរបស់កីឡាករបាទ private បញ្ជូនទៅឲ្យកីឡាករភេត្រូអាគូស្តូបាទសុទ្ធផ្ដាច់បាទនៅគ្រាប់ទី2ដែលជាគ្រាប់ធានាបាននៅជ័យជំនះ3ពិន្ទុនៅក្នុងសប្ដាហ៍ទី3ដើម្បីប្រជែងតំណែងកំពូលតារាងជាមួយនឹងក្រុមភ្នំពេញក្រោនដែលមាន9ពិន្ទុស្មើគ្នាបាទនេះគឺជារូបភាពដែលយើងមានបាទគ្រប់ប្លង់ក្នុងការបង្ហាញជូនបាទប្រិមត្តទូទស្សនិកជនបាទហើយចប់ការប្រកួតលោកខុនឧសាហាបាទភ្លុំកញ្ចែបញ្ចប់បាទការប្រកួតផ្លូវការតែម្ដងបាទពេញ90នាទីគឺក្រុមទាំងពីរបាទបញ្ចប់ទៅដោយមាននៅការប៉ះតកិច្ចបាទខ្លះខ្លះដែរប៉ុន្តែយ៉ាងណាក្ដីមិនមាននៅការប៉ះតកិច្ចធ្ងន់ធ្ងរណាមួយនៅលើទីលានទេហើយសប្ដាហ៍ក្រោយក្រុមព្រះខាន់រីកស្វារៀងនឹងត្រូវបាទជួបជាមួយនឹងបាទក្រុមបាល់ទាត់បាទភ្នំពេញក្រោន WTV នឹងបន្តផ្សាយផ្ទាល់បាទពីការជួបគ្នារវាងក្រុមលេខ1និងក្រុមលេខ2បាទនៅក្នុងតារាងលីគកំពូលកិត្តិកម្មសប្ដាហ៍ទី3ប្រិមត្តទូទស្សនិកជនទីមេត្រី